នាយកដ្ឋានព្រំដែនទឹកលួច iPad របស់ប្រជាពលរដ្ឋលុះគេបង្ហោះផ្អើពេញប្រទេសខ្លាំងពេកយកមកឲ្យគេវិញដោយប្រាប់ថាច្រឡំដៃសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកុងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% នៅថ្ងៃទី30ខែឧសភាឆ្នាំ2019មានការភ្ញាក់ផ្អើពេញលើបណ្ដាញសង្គមដែលអ្នកលេង Facebook កំពុងតែនាំគ្នា Share តតគ្នានៅវីដេអូមួយដែលត្រូវបានគេបង្ហោះជាសាធារណៈនៅក្នុងសកម្មភាពរបស់បុរសម្នាក់ស្លៀកពាក់នៅក្នុងឯកសណ្ឋានជាមន្ត្រីនគរបាលបានចូលទៅក្នុងហាងមួយកន្លែងហើយដើរនិយាយទូរស័ព្ទចុះឡើងក៏ទាញយក iPad មួយគ្រឿងនៅលើតុកាន់ដើរចេញទៅក្រៅយ៉ាងប្រញាប់ប្រញាល់ភ្លាមៗតែម្ដងក្រោយពីទទួលបានហេតុការណ៍នេះភ្លាមកម្លាំងសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវនិងខាត់ខ្លួនបានជនសង្ស័យដើម្បីយកមកធ្វើការសាកសួរដោយជនសង្ស័យជាមន្ត្រីប៉ូលីសលួច iPad របស់គេខាងលើនេះមានឈ្មោះហេងហាប់ជាអនុស្នេហ៍ឯកនាយកដ្ឋានព្រំដែនទឹកមានអាយុ25ឆ្នាំត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់នាយកដ្ឋានព្រំដែនក្រសួងមហាផ្ទៃដើម្បីចាត់ការបន្តតែក្រោយពីម្ចាស់ហាងបង្ហោះ Facebook ក៏ក្រៅប្រទេសរួចមកស្រាប់តែមន្ត្រីនគរបាលខាងលើបានយក iPad មកឲ្យម្ចាស់ហាងវិញដោយប្រាប់ថាច្រឡំកាន់យកចេញទៅតែទោះបីជាយ៉ាងណាបើទោះជាម្ចាស់ហាងបកស្រាយបែបនេះក៏ដោយតែសម្រាប់ប្រជាពលរដ្ឋជាច្រើននៅតាមបណ្ដាញសង្គមនឹងថ្នាក់ដឹកនាំមន្ត្រីនគរបាលហាក់ដូចជាមិនជឿនោះឡើយក្នុងនោះដែរក៏មានមន្ត្រីនគរបាលជាន់ខ្ពស់ម្នាក់បានបញ្ចេញទស្សនៈតាមរយៈឃ្លីបវីដេអូខាងលើនេះថាតង្វើលួចដោយសុចរិតយ៉ាងពិតប្រាកដត្រូវទទួលទោសតាមច្បាប់និងប៉ះពាល់ដល់កិត្តិយសមន្ត្រីនគរបាលជាតិនាងខ្ញុំអាយសនាប្រកាសវិធី TVAB 99វិនាទីសហការឧបត្ថម្ភដោយ Viger ជា Idol របស់លោកអ្នកកុងហ្វឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% ទាញយក One FKX និង FTVFB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស